ខ្ញុំផ្អើណាស់បែកគ្នាចិត្តមួយឆ្នាំទើបកញ្ញាតៅណាតផនដែលចិត្តទំលាយមូលហេតុដែលបែកពីលោកតុនសង្សារ14ឆ្នាំកន្លងមកប្រិមត្តបានដឹងរួចមកហើយអំពីទំនាក់ទំនងស្នេហារវាងតារាស្រីថៃតៅណាតផននិងលោកតុនក៏ប៉ុន្តែដោយពេលនេះពួកគេបានដើរដល់ផ្លូវមួយដែលត្រូវបែកគ្នាលែងត្រឡប់ក្រោយតាក់ទងគ្នារយៈពេល14ឆ្នាំ យ៉ាងណាមិញក្រោយពីបែកគ្នាកញ្ញាតៅណាតផនបានមានទំនាក់ទំនងស្នេហាថ្មីជាមួយសិទ្ធិហៃសូដែលមានលុយវាន់លៀនគឺលោកប្រណៃផនប្រផាដែលថ្មីថ្មីនេះពួកគេទើបតែធ្វើពិធីគម្រប់ខួបស្នេហា6ខែយ៉ាងមានសេចក្តីសុខទន្ទឹមនឹងនោះដែរក្រោយពីបែកពីលោកតុនតារាសម្ដែងស្រីតៅណាតផនក៏មិនបានបង្ហាញពីមូលហេតុអ្វីនៅពីក្រោយនៃការបែកគ្នាជាមួយអតីតសង្សារ14ឆ្នាំរបស់ខ្លួន ឲ្យតែស្នេហ៍ជនបានដឹងច្បាស់នោះទេដែលជួយបញ្ហានេះបានធ្វើឲ្យមហាជនមានការងឿងឆ្ងល់ហើយបានមិនចេញមតិផ្សេងៗគ្នាជារឿយៗអ្វីដែលផ្ទុះការចាប់អារម្មណ៍ថ្មីៗនេះកញ្ញាតៃណាតផនបានធ្វើបទសម្ភាសន៍នៅក្នុងកម្មវិធីកំសាន្តមួយហើយរូបនាងបានទំលាយមូលហេតុនៃការបែកគ្នាពីអតីតសង្សារចាស់របស់នាងគឺលោកតុនដែលតាមរយៈបទសម្ភាសន៍កញ្ញាតៃណាតផនបានបង្ហើបថា មួយជីវិតរបស់នាងធ្លាប់មានសង្សារតែពីអ្នកប៉ុណ្ណោះគឺតុននិងប្រណៃពេលបច្ចុប្បន្នជុំវិញការបែកគ្នាពីសង្សារចាស់14ឆ្នាំនោះនាងបាននិយាយថាកាលដែលតុនចាប់ផ្ដើមតាក់ទងនាងដំបូងគឺចាញ់ពីមិត្តភក្តិហើយក្រោយពេលដែលតាក់ទងគ្នាមក14ឆ្នាំពួកយើងក៏មានអារម្មណ៍ថានៅតែជាមិត្តនឹងគ្នាដដែល ហើយយូរយូរទៅធ្វើឲ្យនាងយល់ថាបើនៅតែជាមិត្តគ្នាអញ្ចឹងគួរតែជាមិត្តនឹងគ្នាបន្តរហូតទៅទើបប្រសើរនាងបន្ថែមទៀតថាសម្រាប់ពេលនេះនាងមិនត្រូវការស្នេហាដែលមានលក្ខណៈបែបនឹងឡើយគឺនាងចូលចិត្តស្នេហាដែលមើលទៅចាស់ទុំរៀបរយអារម្មណ៍ល្អល្អលើពីនេះទៅទៀតនាងក៏បានបន្ថែមថានាងបានសម្រេចចិត្តរួចហើយថាជ្រើសយកប្រណៃ ក៏ប្រណៃជាមនុស្សមានហេតុផលត្រឹមត្រូវនិងច្បាស់លាស់ជាមួយនាងចាបងម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងកញ្ញាតៅណាតផននៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបងវាយរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀត ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងគូអសសាលោកណាដេតទៅទទួលសញ្ញាបត្រអនុបណ្ឌិតពោពេញដោយភាពកក់ក្ដៅពីគ្រួសារនិងគូស្នេហ៍អាចនិយាយបានថាកំពូលតារាសម្ដែងប្រុសដ៏មានប្រជាប្រិយភាពនៅក្នុងស្ថានីយទូរទស្សន៍ប៉ុស្តិ៍បីថៃគឺលោកណាដេតគូគីមីយ៉ា ក្រៅពីមានទេពកោសល្យសិល្បៈដ៏ពូកែហើយតារារូបនេះក៏មានចំណេះដឹងទូលំទូលាយរៀនបានខ្ពង់ខ្ពស់គួរឲ្យសរសើរមិនចាញ់អ្នកនៅក្រៅរង្វង់សិល្បៈប៉ុន្មានឡើយជាមួយគ្នានេះដែរកាលពីម្សិលមិញនេះលោកណាដេតទើបតែបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកសិល្បៈទំនាក់ទំនងនៅសាកលវិទ្យាល័យ Rancid University ដោយជោគជ័យ ហើយនៅក្នុងនោះលោកក៏បានរៀបចំខ្លួនស្លៀកឈុតរៀនចប់យ៉ាងស្រស់ស្អាតបង្ហាញទឹកមុខដោយក្តីរីករាយយ៉ាងខ្លាំងបំផុតអ្វីដែលពិសេសនៅក្នុងថ្ងៃនោះផ្ទាល់តែម្ដងបន្ទាប់ពីលោកណាដេតបានទទួលភាពជោគជ័យមួយនេះហើយយើងឃើញថាមានបណ្ដាហ្វេនៗរបស់លោកជាច្រើនបាននាំគ្នាចូលមកចូលរួមអបអរសាទរដោយនៅក្នុងនោះមនុស្សសំខាន់របស់លោកដែលមានដូចជាម៉ាក់ប៉ានិងតារាស្រីយ៉ាយ៉ាយូរ៉ាសាយ៉ា ក៏បានមកអបអរនិងថតរូបជួបជុំគ្នាជាមួយនឹងក្តីមោទនភាពរួមនឹងស្នាមញញឹមពោពេញទៅដោយក្តីស្រឡាញ់ជូនទៅកាន់លោកណាដេតដែលមើលទៅពេលវេលាបែបនេះពិតជាមានន័យខ្លាំងមែនទែនចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី2នេះវិញគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនតកតងទៅនឹងតារាសម្ដែងប្រុសថៃដ៏មានប្រជាប្រិយភាពគឺលោកណាដេតគូគីមីយ៉ា ចាយើងឃើញថាម្សិលមិញនេះដែរគឺជាថ្ងៃដ៏ពិសេសបំផុតសម្រាប់លោកគឺលោកបានបញ្ចប់ការសិក្សាអនុបណ្ឌិតចាដោយនៅក្នុងនោះដែរគេក៏ឃើញខាងក្រុមគ្រួសាររបស់លោកជាពិសេសគឺកញ្ញាយាយាដែលជាសង្សារបណ្ឌិតរបស់លោកទៅចូលរួមអបអរសាទរថ្ងៃបញ្ចប់ការសិក្សារបស់លោកយ៉ាងរីករាយតែម្ដងចាដែលមើលទៅគឺពិតជាមានសេចក្តីសុខខ្លាំងមែនទែន ចាស់ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ
នាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទេសនាព័ត៌មានទី3ដែលជាព័ត៌មានបន្តចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងកញ្ញាទូចនិចរំលឹកអនុស្សាវរីយ៍21ឆ្នាំមុនអ្នកគាំទ្រហៅអ្នកចម្រៀងបញ្ញវន្តស្នេហាជាតិតារាចម្រៀងទូចនិចដែលរងគ្រោះដោយត្រូវខ្មាំងកំភ្លើងបាញ់ប្រហារកាលពី17ឆ្នាំមុនបណ្ដាលឲ្យរងរបួសធ្ងន់ហើយសពថ្ងៃកំពុងស្នាក់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកស្ថិតនៅក្នុងស្ថានភាពពិការមួយកំណាត់ខ្លួននោះបន្ទាប់ពីថ្មីៗនេះនាងបានផ្ញើសម្លេងពីអាមេរិកជូនជនរួមជាតិខ្មែរដែលធ្លាប់គាំទ្រនាងស្ដាប់កំសាន្តនៅបទចម្រៀងថ្មីរបស់នាងមួយបទដែលមានចំណងជើងថាកដឹកបាត់សង្សារហើយត្រូវបានអ្នកស្ដាប់ទាំងឡាយសរសើរថាសម្លេងនាងនៅតែពីរោះក្រអួនដូចដើមនោះនៅពេលនេះនាងបានរំលឹកពីអនុស្សាវរីយ៍កាលពី21ឆ្នាំមុនខណៈដែលនាងទៅច្រៀងសម្ដែងនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជាមួយតារាចម្រៀងរៀមច្បងរួមមានអ្នកស្រីមាសម៉ាលីនិងអ្នកស្រីអ៊ំសវណ្ណីហើយនាងសង្ឃឹមថាថ្ងៃណាមួយនាងនឹងបានជួបនិងច្រៀងសម្ដែងជាមួយរៀមច្បងទាំងនោះទៀតតារាចម្រៀងទូស្នេហ៍បានបង្ហោះរូបភាពអនុស្សាវរីយ៍របស់នាងជាមួយតារាចម្រៀងរៀមច្បងរួមមានតារាចម្រៀងមាសម៉ាលីនិងតារាសម្ដែងអ៊ំសវណ្ណីព្រមទាំងសិល្បករនីមួយចំនួនទៀតកាលនាងទៅច្រៀងនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនាឆ្នាំ1999មុនពេលរងការបាញ់ប្រហារនៅក្នុងទំព័របណ្ដាញសង្គម Facebook របស់នាងនៅថ្ងៃទី8ខែធ្នូឆ្នាំ2020ជាមួយសម្ដែងថារូបថតអនុស្សាវរីយ៍ជាមួយអ្នកមីងមាសម៉ាលីអ្នកមីងអ៊ំសវណ្ណីប្អូនស្រីសូលីដាពេលខ្ញុំមកសម្ដែងនៅសហរដ្ឋអាមេរិកឆ្នាំ1999ឡុងបិច CA សង្ឃឹមថាថ្ងៃណាមួយនឹងបានជួបពួកគាត់ច្រៀងរួមគ្នាទៀត Miss and Love តាមរយៈរូបភាពនិងសំឡេងខ្លីខាងលើនេះបានទទួលការចាប់អារម្មណ៍ពីមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនជាពិសេសអ្នកដែលធ្លាប់គាំទ្រតារាចម្រៀងអភ័ព្វរូបនេះដោយពួកគេបានចូលទៅបញ្ចេញយោបល់សម្ដែងនៅមនោសញ្ចេតនានិករលឹកចំពោះនាងនិងជូនពរឲ្យនាងបានជាដូចដើមវិញដើម្បីបន្តអាជីពចម្រៀងឡើងវិញនៅក្នុងចំណោមអ្នកចូលទៅខមមិនទាំងនោះភាគច្រើនសរសើរនៅទឹកដមសម្លេងច្រៀងរបស់តារាចម្រៀងទូចនិចហើយថានៅតែចង់ស្ដាប់ទាំងបទចម្រៀងចាស់ពីមុននិងបទចម្រៀងថ្មីដែលនាងច្រៀងបង្ហោះតាមបណ្ដាញសង្គម Facebook YouTube ក្រោយរងការបាញ់ប្រហារទៅរស់នៅសហរដ្ឋអាមេរិកព្រោះទឹកដមសម្លេងនាងល្អណាស់ល្អពីធម្មជាតិស្ដាប់ទៅដូចមិនតឹងដូចអ្នកចម្រៀងផ្សេងខ្លះដែលច្រៀងតឹងសឹងផុតដង្ហើមជាមួយគ្នានេះមានអ្នកគាំទ្រម្នាក់បានលើកដំកើងតារាចម្រៀងរងគ្រោះទូស្នេហ៍នេះថាជាអ្នកចម្រៀងបញ្ញវន្តស្នេហាជាតិទៀតផងគណនី Facebook ឈ្មោះសំបោផាន់បានសរសេរខមមិនថាជូនពរប្អូនស្រីទូស្នេហ៍ដែលជាអ្នកចម្រៀងបញ្ញវន្តស្នេហាជាតិឆាប់ជាសះស្បើយ 100%គូរំលឹកថាតារាចម្រៀងអភ័ព្វកញ្ញាទូចនិចត្រូវខ្មាំងកំភ្លើងបាញ់ប្រហារកាលពីថ្ងៃទី21ខែតុលាឆ្នាំ2003នៅមុខហាងលក់ផ្កាមួយស្ថិតនៅផ្លូវមនីរ៉េតខាងត្បូងផ្សារដើមកោរាជធានីភ្នំពេញបណ្ដាលឲ្យនាងនឹងម្ដាយរងរបួសធ្ងន់ហើយបន្ទាប់មកម្ដាយនាងបានស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យកាឡាម៉ែតចំណែកឯរូបនាងត្រូវបានបញ្ជូនទៅព្យាបាលបន្តនៅប្រទេសថៃនិងបន្តទៅសហរដ្ឋអាមេរិករហូតដល់សពថ្ងៃចំពោះស្ថានភាពរបស់កញ្ញាទូចនិចមកដល់សពថ្ងៃនេះបើទោះបីជានាងបានរួចរស់ជីវិតពីការបាញ់ប្រហារពីខ្មាំងកំភ្លើងដ៏ឃោរឃៅនោះក៏ដោយតែបច្ចុប្បន្ននាងនៅតែស្ថិតក្នុងពិការភាពមួយកំណត់ខ្លួនមិនខុសពីតារាចម្រៀងរងគ្រោះដោយការបាញ់ប្រហារមួយរូបទៀតគឺកញ្ញាពៅបញ្ញាពេជ្រនោះទេគឺនៅតែលើរទេះរុញមិនអាចដើរបានឡើយតែនាងនៅតែអាចច្រៀងបានពីរោះដូចដើមគ្រាន់តែឆាប់ហត់បន្តិចទោះបីជាយ៉ាងណាជនរួមជាតិខ្មែរទូទៅទាំងនៅក្នុងនិងក្រៅប្រទេសជាពិសេសអ្នកនិយមគាំទ្រទឹកដមសំឡេងរបស់អតីតតារាចម្រៀងបញ្ញវន្តរូបនេះតែងតែបួងសួងដល់វត្ថុស័ក្តិសិទ្ធិនានាក្នុងលោកជួយឲ្យនាងបានជាសះស្បើយដូចដើមឡើងវិញ
ហើយសង្ឃឹមថានៅថ្ងៃណាមួយនាងនឹងអាចឡើងច្រៀងសម្ដែងលើឆាកដូចមុនឆ្នាំ2003វិញចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងតារាចម្រៀងទូចសេនិចនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា